សូមគោរពនឹងជំរាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក៏ដូចជាប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីតើបតែចូលហងមេសោះកូនប្រុសទាំង3របស់លោកព្រាបស្វាតស៊ីថ្លៃខ្ពស់កពពងក្រោយពេលធ្វើសន្និសីទសារព័ត៌មានប្រកាសជាសាធារណៈក្នុងការចូលខ្លួនធ្វើជាតារាចម្រៀងរបស់ផលិតកម្មរស្មីហងមេជាផ្លូវការហើយបច្ចុប្បន្ននេះកូនប្រុសទាំង3អ្នករបស់កម្ពុជាតារាចម្រៀងលោកព្រាបស្វាតកំពុងតាក់ទាញនៅប្រជាប្រិយភាពយ៉ាងខ្លាំងពីសំណាក់ទស្សនិកជនប្រុសស្រីជាច្រើនអ្នកជាស្ដែងកូនប្រុសរបស់លោកព្រាបស្វាតសប្ដាហ៍ថ្ងៃនេះកំពុងមានភាពមូមេញឹកយ៉ាងខ្លាំងក្នុងវិស័យសិល្បៈដោយបានចេញច្រៀងនៅលើឆាកប្រគំតន្ត្រីតាមបណ្ដាខេត្តស្ទើរតែរៀងរាល់ថ្ងៃហើយអ្វីដែលធ្វើឲ្យគេចាប់អារម្មណ៍ខ្លាំងនោះគឺតម្លៃខ្លួនកូនប្រុសរបស់លោកព្រាបស្វាតពិតជាមិនធម្មតាឡើយគឺស៊ីថ្លៃមិនចាញ់តារាប្រុសស្រីល្បីល្បីនានាប្រចាំនៅក្នុងផលិតកម្មរស្មីហងមេប៉ុន្មាននោះឡើយបើយោងតាមការចុះផ្សាយពីសារព័ត៌មានក្នុងស្រុកមួយបានទម្លាយឲ្យដឹងដូចនេះថារាល់ពេលឡើងឆាកប្រគំតន្ត្រីម្ដងកូនប្រុសទាំងពីរគឺស្វាតមនីនេនិងស្វាតមនីវ៉ាន់ត្រូវបានលោកព្រាបស្វាតជាឪពុកទេតម្លៃខ្លួនពីម្ចាស់កម្មវិធីដល់ទៅចំនួនទឹកប្រាក់$1,500ដុល្លារអាមេរិកឯណោះដោយមិនរាប់បញ្ចូលទាំងកូនពៅរបស់លោកម្នាក់ទៀតនោះទេដោយនេះគឺជាតម្លៃខ្លួនមួយដ៏ខ្ពស់ដែលមានតែតារាល្បីៗប្រលោកសិល្បៈយូរឆ្នាំប៉ុណ្ណោះទើបអាចទទួលបានតម្លៃខ្លួនគឺចំនួននេះប៉ុន្តែកូនប្រុសរបស់លោកព្រាបស្វាតទើបតែចូលខ្លួនបានប៉ុន្មានខែប៉ុណ្ណោះក៏មានតម្លៃខ្លួនខ្ពស់បែបនេះទៅហើយគួរឲ្យដឹងផងដែរថាក្រៅពីទឹកដមសំឡេងព្រមទាំងរូបសម្បត្តិស្រស់សង្ហាទាំង3នាក់ផងដែរកូនប្រុសរបស់លោកព្រាបស្វាតក៏មានទេពកោសល្យសិល្បៈនានាដូចជាលេងឧបករណ៍តន្ត្រីផ្សេងៗបានយ៉ាងល្អចាតម្លៃខ្លួនរបស់កូនប្រុសលោកព្រាបស្វាតគឺថាមិនធម្មតានោះទេគឺរហូតទៅដល់$1,500ដុល្លារឯណោះក្នុងការប្រគំតន្ត្រីម្ដងនេះគឺជាតម្លៃរបស់កូនប្រុសទី2និងទី1របស់លោកព្រាបស្វាតគឺមិនរាប់បញ្ចូលនៅកូនប្រុសពៅរបស់លោកនោះទេដែលតម្លៃនេះគឺមានតែតារាដែលចូលសិល្បៈមុនតែប៉ុណ្ណោះដែលអាចទទួលបានប៉ុន្តែដោយឡែកកូនប្រុសទាំងពីរនាក់របស់លោកព្រាបស្វាតគឺទទួលបានគឺថាតម្លៃយ៉ាងខ្ពស់មែនទែនយើងដឹងហើយថាសប្ដថ្ងៃនេះកូនប្រុសទាំង3របស់លោកព្រាបស្វាតគឺកំពុងតែទទួលបានការគាំទ្រជាច្រើនពីសំណាក់បងប្អូនខ្មែរយើងជាពិសេសនោះគឺថា Fan Nerinery តែម្ដងពីព្រោះថាកូនប្រុសទាំង3របស់លោកព្រាបស្វាតសុទ្ធសឹងតែមានរូបស្រស់សង្ហាទាំងអស់តែម្ដងមិនត្រឹមតែប៉ុណ្ណោះកូនប្រុសទាំង3របស់លោកព្រាបស្វាតគឺថាទទួលបានការកោតសរសើរជាច្រើនមែនទែនពីសំណាក់បងប្អូនយើងដោយពួកគាត់ទាំងអស់គ្នាគឺថាមានអាកប្បកិរិយាក៏ដូចជាអរិយាបថរស់រាយរាក់ទាក់គឺថាមិនប្រកាន់ខ្លួននោះទេគឺមានការនិយាយឆ្លើយឆ្លងជាមួយនឹងទស្សនិកជនក៏ដូចជា Fan ដែលតែងតែតាមថតពួកគាត់ទាំង3នាក់ចា៎ហើយតាកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់ទៅត្រឹមនេះអរគុណបងប្អូនទាំងអស់គ្នាសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា